ចូលកងស្អាតក៏ឆោតជួយគេនេះគឺការយកយកអំបោះតាមថ្នាក់រៀងរៀងខ្លួនមកសម្អាតបរិស្ថានចូលរៀនស្អាតញញឹមខ្ជិបអីយកបានទេ